bà ở con này bọn miền chỉ mình toนี่คือcả này chỉ một tố từ bốc nâng rồi mọ một tố rồi buộc ngôn lúc bay nè bà cho mới rư nước về giang bay giang mà sẽ cái đây đi ca bà đang thay giang hao na còn miền nè để rồi buộc chủng luôn bay nè đồng nu miền sợi mà nè đái vì đài nè tầng bay ní chỉ một tố đục ní từ bốc nè rồi mọ một tố bốc rồi mọ một tố hai trời rồi mọ hai trời một tố mà kêu tiết nu một bốc thèm một bọc thèm để điền á, nếu từ chỉ tới vừa từ bọc à mọ còn bây à, miền mà tô mà bị cái bọc hăng mũi tiết và hướng này cắt là hướng đường màu đọp đường hà sập này ti giúp thay thì đọp bằng bấy, nơi chấm nói hàng lệch rồi vùng mù trong chơi ta bằng đòi phơi lệ buôn chỉ lệ buôn dương nắng, nó phun trong trái dần cắt trong trái khăn phố sàn chì, nên xã xây nơi gần lại cắt hai bàn prap ở đằng tha môn pil cắt hai nu bà cái khơi nè chẳng bay ní chi mà tố nó mà hồng đàn dream po khmau mà đục khía khăn từ đau bị lệch từ cao và khả năng đó là chấm nói đại cao hai thằng lứa nó mấy vía cầm pung để lẹ liền đài nhé có chửi từ bốc cho mùi nâng rồi mọ mà tố đại bao mình ra từ khía pin tầm hân tầm món mình bao euro rồi bua ngôn chẳng bay nè cuối chấm này nè đại bao rồi mọ mình miên rong rồi bua anh nuti có bao mà tố kịch luôn bát tư bạn thế mẹ bao mà tố kịch luôn bát đi cứ ta có kịch luôn bát tứ bát tới mình so túc nữ rồi mọ nơi cái lái cả hai cho mà cha rồi mọ nó rột bát hồi ở đây đây cô ơi cọt sầm cò nó cày bị bốc rồi mọ hói sập từ miền mà tố cúp trúng mũi tiết mà cái đường tiết nó bao mà bốc thèm mà xa ta thiệt lừa tiệt ai mà tô cục trúng nó bàn lược mà tô bao kích bắt từ việc ấy rồi mình nơi mũi đi ba nè đại rồi bua thằng bay nè từ cái đặc bánh chun từ thằng kêu mình tí pet hào tí mũi nước mua hở xuân mình ní pet pro hỏa dụ hà sập ở bảy năm tí pi mua xe Vietnam pet sray dụ một pay pram năm ba sông tô pet pro dụ một pay pram năm chia chiêng sừng hà rấm nâng tí bảy mua hình lida pet sray dụ một pay pi năm chia cam cà ní rồng chạ cắt đê hỏi nè thằng bay nè nâng cứ chia ở púc nâng côn púc côn mà cừu xa nè sạn nơi tia chua trong sừng cắt bằng sờ láng khán tủ cô bà hỏi cầm cừu xa chun rong cừu bàn prap tham môn cài thái chun rong cừu thằng bay nè nâng chia púc chia côn nâng tướp tai tờ lóp một pí lên tia bom ố nơi một đông cầm bố lô bà cô bầm nó tờ lóp một tia chua vinh vui mà đo là chấm nói càng lứa nó có chuốc nè cừu cha thân nại ra cho chẳng từ hỏi cày cài thái từ rồi chun rong cừu đặt từ clinic tu cô đại lại rồi mọ một tô nâng một tố từ smart cách vô veng hỏi dọc từ để xa tốt nơi Atika than khăn po sàn chây rồi đọc ra giờ mấy chấm án phải chú tới sòng ca than có ba ri thì mình bấy cài lấy chả ra chóp lớn cố tỏ chi bọc mà tô là một mà tô hôn ấy nữa nè bởi dương ta po biết cứ tha con mà đo là chỉ nói nắng bãi quỳ lươn đài hỏi mê nó bị phèn chẳng bị phèn nhiều lẹ mưa em sợi khơi bà chẳng tới bị áp uốn ấy phèn chẳng á hay mà tô là món bị chặt từ kia chẳng có bao trôi từ nhưng khai chạy cọt nó hia tới phơi khăn nó tịt màu rồi mỏ nó hia mòn tịt màu chẳng tới bị ai nó bưng môi từ hồi bưng prai hơi miền là cục nó mau bị khói đang ấy ghê đã bưng môi tiền rồi vẫn vì ấy có lương mà tố prai ta bạt từ còn ấy là lấy còn búa nữa còn búa thì này còn bạn chưa lần hai mà phần này chặt tông tham mình ấy vừa thòm đa liêm liêm về chẳng là do từng tí bệt sừng cua chẳng tới cứ tha dựng ai đang ruồi phọt làm pi bành hà thôn ngồi chuyện đang bà chùn po chập chi sát bao bong anh đang đứng thường mình đái bà con lấy dương cho tư mà riêng tiết cả lần này bay tham rốt lang từ lơ đồng bầu tè phẩm nạ miên liệp chặt vợ miên cạp chẹp rồi chia bớt phẩm nạ chlong cắt rộp rồi nè bán nom khné chụp rôm mơ bờ bay tham chả mà nè không ọt miên bận tục đây rốt từ lang lơ đồng bầu tè phẩm nạ miên liệp tròn thị bấy vợ miên cạp chẹp nơi về liềm mang mùi bật ngay thì đọc buôn khai tờ lá tam phơi lây pram rồi cài bay phum phê bê phê phần cả tật lá khăn phèn phồngประพฤติเมียบ้านเดินทางมันเป็นอากาศให้บริหารใบน้ำช่วยชายเมงลี่อยู่บนเพลประปีน้ำรุนในการกระปงทมเตอตายหมกเลนพนมเป็นบ้านปีทั้งไงกับบ้านแต่ได้ในแต่ฝันหนักเมงลี่ไปแต่ดาวฟันติฟอกปรับท่าออกบรรทุกแต่ให้สำหรับแต่บ้านแต่วีฟันติฟอกจะใบได้ให้รถโจตึกนมแต่ฝันหนักให้รถล่างแต่จอนติใบล่างเลือดดมโบเพื่ออเมริกาพิจารณาดาวไปเจอรถน้ำคณีรวมมือครุบคณีในเรียกาดาวสมัติแก่โจอันตรากุมปันท้ายจนฟังไฟมันพร้อมจอหนุเตบรรทบมกบริหารใบน้ำนกบ้านโลด
ចាទៅលើដំបូលផ្ទះធ្វើផ្លាកប៉ាណូទើបនគរបាលចរាចរណ៍ចានៅចិត្តកន្លែងកាត់ហេតុបានដាក់ចិណ្ដាលចាឡើងទៅចាប់យកចុះមកក្រោមវិញអ្នកដែលឃើញហេតុការណ៍ខាងលើនេះចាមុនដំបូងស្មានតែជាចៅត្រូវសមត្ថកិច្ចពតចាប់ចាតើចាប់បានហើយហ្វាក់ហ្វូទើបសមត្ថកិច្ចអព្យាស្រ័យកន្លែងនេះត្រូវសមត្ថកិច្ចចាពតចាប់តតែហ្វាក់ហ្វូទើបសមត្ថកិច្ចចាប់អ្នកបែកថ្នាំរត់ឡើងលើផ្ទះសំណាក់បានហើយយកទៅហ្វាក់ហ្វូនៅប៉ុស្តិ៍ទឹកថ្លាអូចាគាត់ចាប់បានហើយបានគាត់ហ្វូដឹងថាបែកថ្នាំ7មករានេះមើលទៅចា7មករាហ្នឹងហើយប្រហែលហ្នឹងចានៅភូមិហ្វេពេហ្វេចាហ្នឹងណាជាប់ហើយសេបេចាសេចាអរគុណលោកសុខៈអញ្ជើញឲ្យបន្តព័ត៌មានយើងឡើងនៅណានៅណាអរិយហ្នឹងហើយបាទព្រោះកន្លែងគៀនស្ពានអាកាស7មករារបស់យើងហ្នឹងមានកន្លែង print ផ្លាកហោបមួយធំហ្នឹងហ្នឹងហើយបាទហ្នឹងចិត្តទៅហ្នឹងហើយទុកជូនសមត្ថកិច្ចលោកដោះស្រាយទៅអ្នកបាយថ្នាំហ្នឹងទៅមិនទៅចង់ទៅបាទលើជូនមួយរឿងទៀតពាក់ព័ន្ធទៅនឹងរឿងសវឹងទៀតខ្ញុំហ្នឹងកបរឿងសវឹងយុគមិញតិចតួចដែរហ្នឹងឥឡូវគេឲ្យទៅកាន់រឿងសវឹងបាទសវឹងទៅបុករមាក់ដឹកផ្លែឈើពីក្រោយកលាប់របួសស្ត្រីមានផ្ទៃពោះម្នាក់អូចាបាទអញ្ចឹងបរិម្នាក់បើកម៉ូតូទាំងមានជាតិសវឹងក៏ជ្រុលទៅបុកម៉ូតូរមាក់ម៉ូតូអូរមាក់ណាដឹកផ្លែឈើពីក្រោយបណ្ដាលឲ្យកលាប់រមាក់រងរបួសស្ត្រីមានផ្ទៃពោះម្នាក់ដែលរួមដំណើរជាមួយយ៉ាងដំណំហើយចំណែកកូនតូចរងរបួសស្រាលករណីនេះកើតឡើងនៅម៉ោង 18:30 នាទីល្ងាចមានន័យម៉ោង 6 ល្ងាចម៉ោង 6:30 នាទីល្ងាចថ្ងៃទី 18 ខែតុលាហ្នឹងនៅរំងមូលចោមចៅទៀតចោមចៅនោះសម្បូរហ្នឹងផ្នែកខាងត្បូងភូមិថ្នល់បំបីសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យបាទតើទៅនឹងបញ្ហានេះគឺថាបរោះម្នាក់ដែលបើករមាក់ដឹកផ្លែឈើនោះគឺថាមានដុបប្រពន្ធនិងកូនតូចម្នាក់ទៀតអាយុប្រហែលជា2ឆ្នាំនៅអង្គុយពីលឺណាដោយបើកបរក្នុងទិសដៅពីជើងទៅត្បូងរួចមកដល់ចំណុចខាងលើនោះស្រាប់តែមានម៉ូតូ Mac Air Black ពណ៌ក្រហមលាយសបើកបរដោយបរោះម្នាក់មានធំក្លិនស្រាណាបើកមកក្នុងទិសដៅស្របគ្នាបាទមកបុកពីក្រោយរមាក់ពេញទំហឹងហ្មងណាបណ្ដាលឲ្យរមាក់ដឹកផ្លែឈើនេះកលាប់អាគ្នាពងតបើកដឹកបន្លែដឹកកូនដឹកប្រពន្ធមានផ្ទៃពោះបុកគ្នាពីក្រោយឲ្យម៉ូតូគ្នានេះកលាប់រងរបួសប្រពន្ធយ៉ាងដំណំមួយចំណែកឯអ្នកដែលបើកសងខាងនឹងកូនតូចនោះរងរបួសស្រាលបាទអ្នកបើកទាំងសងខាងហ្នឹងណាអ្នកបើកមានន័យថាប្តីនិងឪពុកហើយនឹងអ្នកបើកម៉ូតូ Air Black នេះរងរបួសដែរប៉ុន្តែស្រាលបាទស្រាលហើយសមត្ថកិច្ចលោកបានប្រាប់ថាអ្នកដែលបើករមាក់នេះឈ្មោះសុករតនាភេទប្រុសអាយុ25ឆ្នាំក្មេងដែរបាទមុខរបរនោះជាអ្នកលក់ផ្លែឈើស្នាក់នៅភូមិព្រៃទាសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរបួសស្រាលរួចចំណែកប្រពន្ធឈ្មោះទូចស្រីពៅបាទតើកោដូចខ្ញុំដែរអាយុ28ឆ្នាំបងប្តីហើយមុខរបរលក់ផ្លែឈើមានផ្ទៃពោះ2ខែមានផ្ទៃពោះ2ខែប៉ះពាល់កូននេះអត់ទេអត់មានទេបើតាមសម្ដីអ្នកបើករមាក់លក់ផ្លែឈើបានប្រាប់ថាមុនពេលកើតហេតុគាត់ទើបត្រឡប់មកពីលក់ផ្លែឈើនៅម្ដុំផ្លូវជាតិលេខ3ជាមួយប្រពន្ធនិងកូនគោលបំណងនោះត្រឡប់ទៅផ្ទះវិញរួចគណៈដែលមកដល់ចំណុចខាងលើនោះស្រាប់តែមកជួបអាគ្រោះថ្នាក់ចរាចរណ៍ចង្រៃណាហ្មងបាទហើយក្រោយពេលដែលកើតហេតុស្ត្រីដែលរងគ្រោះខាងលើនេះត្រូវបានបងប្អូនបញ្ជូនទៅកាន់គ្លីនិកចោមចៅហើយត្រូវបានលោកគ្រូពេទ្យនោះកំពុងតែតាមដាននៅឡើយទេរួចដែលឡែកឲ្យម៉ូតូបង្កនិងរមាក់ដឹកផ្លែឈើនោះត្រូវសមត្ថកិច្ចវាស់វែងយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យបន្តទៅទៀតចឹងតាមដានដោយសារតែប្អូនស្រីមានផ្ទៃពោះ2ខែអញ្ចឹងថាតើវាអាចប៉ះពាល់ឬក៏មិនប៉ះពាល់អីចឹងណាទុកជូនពេទ្យជំនាញហើយចំពោះអ្នកដែលទៅសោយពីគ្រុឌគេទៅបុកគេពីក្រោយអានេះសុទ្ធពីក្រោយខ្ញុំចេះច្រឡំកលាស់ទៅមុខអញ្ចឹងគឺថានឹងអាចទទួលខុសត្រូវផ្នែកសំណងរដ្ឋប្រវេណីសំណងអីផ្សេងដទៃទៀតពាក់ព័ន្ធទៅនឹងភាគីម្ខាងទៀតដែលគេរងគ្រោះទាំងថ្លៃព្យាបាលពេទ្យមកអីនោះទាំងបន្លែប្លុកផ្លែឈើគេខូចខាតម៉ូតូរមាក់គេនោះក៏ត្រូវទទួលខុសត្រូវដែរហ្នឹងបើគេរកឃើញថាយើងជាអ្នកដែលមានកំហុសទាំងស្រុងបាទនេះទៅបុកគេពីក្រោយហ្នឹងអាហ្នឹងដូចបាក់ដែរបាទអរគុណទុកជូនលោកអធិការខណ្ឌចាត់ចែងទៅចោចាឃើញថាឥឡូវនេះមេឃភ្លៀងពេលយប់
ភ្លៀងអីចឹងណាសំបីតែរថយន្តហ្នឹងក៏រៀងពិបាកនឹងមើលផ្លូវដែរណាលោកថាចាតម្រាំតែម៉ូតូទៀតហ្វុងមេតាបញ្ជាយន្តឲ្យប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះថាតែមួយប្រព្រឹត្តភ្នែកគ្រាន់តែបិទឲ្យបើកឡើងវិញគឺគ្រោះថ្នាក់ដល់ភ្លាមចាអញ្ចឹងគឺទាមទារឲ្យយកចិត្តទុកដាក់ក្នុងការថែរក្សានៅសុវត្ថិភាពបងប្អូនហ្នឹងឲ្យបានខ្លាំងចាព្រោះថាឥឡូវនេះនៅមានចាមានរឿងឡានគេបើកនៅហ្វងខាងផ្លូវហើយយើងឆ្លៀតជ្រែកដាហ្នឹងណានៅមានច្រើនណាស់ឥឡូវនេះហើយចាំបានថាប៉ះឡើងកិនខ្ទេចក្បាលប៉ះឡើងកិនដាច់ជាពីរអញ្ចឹងព័ត៌មាននៅក្នុងថ្ងៃច័ន្ទនេះគឺមានច្រើនពួកយើងទាំងពីរនេះចាបានជម្រាបជូនច្រើនហើយសូមឲ្យចាបងប្អូនអ្នកទស្សនាគាត់ពេលដែលបានឃើញហើយគាត់មានការប្រុងប្រយ័ត្នតែភាគច្រើនបងជាស្ត្រីមេផ្ទះដែលគាត់ហ្វាតាមដាននៅក្នុងកម្មវិធីយើងគាត់ហ្វឹងតែខ្លាចមិនហ៊ានចេញពីផ្ទះផងចាហើយតែមួយចំនួនតូចទៀតគឺគាត់មិនខ្លាចញញើតអីទេគាត់បែរជាគិតថាអាយុត្រូវអស់ស្លាប់នឹងអីស្លាប់នឹងរឿងហ្នឹងណាបាទថាចាហើយបើកព្រំលិខិតគេចាមកមិនគឺវាអញ្ចឹងណាអញ្ចឹងមែនទេក៏ប៉ុន្តែគេថាមិនស្លាប់មិនទាន់អស់អាយុណោះយើងត្រូវគិតអាពាក្យហ្នឹងទៀតព្រោះថាអាយុយើងក្បែរនឹង8ក្បែរទាំង7អីណោះប៉ុន្តែដល់ពេលយើងមកស្លាប់20ជាងគេហៅស្លាប់មិនទាន់អស់អាយុណាហ្នឹងហើយចារឿងព្រំលិខិតរឿងអីហ្នឹងខ្ញុំបានទៅជួបព្រំលិខិតហើយគាត់ថាខ្ញុំមិនដឹងទេរឿងនេះគឺសំខាន់ទៅលើអ្នកដែលគ្រប់គ្រងជីវិតខ្លួនឯងនិងអ្នកដែលប្រតិបត្តិការជាប្រចាំហ្នឹងរឿងខ្ញុំនេះកំណត់ខ្ញុំមិនបានកំណត់ចឹងទេកុំចិត្តតែមកចោតខ្ញុំតែស្លាប់ឲ្យតែបែកបាក់គ្នាបន្ទោសតែខ្ញុំអាគេសប្បាយអាគេស្រួលដូចជាមិនសរសើរព្រំលិខិតសោះបាទចេះអារឿងនេះចង់បន្ថែមតិចដែរអារឿងភ្លៀងនឹងឯងហើយភ្លៀងធម្មតាភ្លៀងបងប្អូនមិនធ្វើចរាចរណ៍ហើយណែនតាន់តាប់វាមានដំណាក់កាលវាដំណាក់កាលមុនភ្លៀងអាមេឃពងខ្មៅណាអ៊ូហ្នឹងអាហ្នឹងឲ្យកំពុងតែចរាចរណ៍ណែនណាណែននេះបញ្ជាតិគ្នាទៅមុនមកហើយអាពេលបញ្ជាតិនេះខ្ញុំសង្កេតឃើញរហដងអត់ដែលចេះយោគយល់មកឲ្យតែបានទៅមុនគឺយកទៅមុនអាពេលហ្នឹងហើយដែលនាំឲ្យកកស្ទះនាំឲ្យប៉ះគ្នាហ្មងដល់ពេលភ្លៀងចាប់ដើមគឺចរាចរណ៍ទលាយល្វឹងហ្មងប៉ុន្តែដល់ពេលរាំងវិញណែទេរ៉ាហ្នឹងអាហ្នឹងវាចឹងហើយបន្ទាប់ពីភ្លៀងគឺចរាចរណ៍ណែនមិនមែនបន្ទាប់ពីភ្លៀងមិនស្លាស់ណាចាអរគុណអាលេងចូលទៅមួយរឿងទៀតករណីឈប់ម៉ូតូចាំបងហ្វ្រេទិញម្ហូបត្រូវជន់សង្ស័យវាប្លន់ចូលម៉ូតូទៅនឹងចេញពីពន្ធនាគារបាន6ខែបានទៅវាជន់រងគ្រោះកំពុងតែឈប់ចាំបងហ្វ្រេចូលទិញម្ហូបយកទៅលាក់ចាយកទៅលាក់ទុកខាងក្រោយផ្ទះសមត្ថកិច្ចដេញតាមខុតបាននៅវេលាម៉ោង8យប់ថ្ងៃទី19ដុល្លារតាមផ្លូវលេខ2002ភូមិផ្លៃរលើសង្កាត់ទឹកថ្លាខណ្ឌហ្វែនហ្វុងប្រភពព័ត៌មានរាជជនរងគ្រោះមានឈ្មោះលេងរិទ្ធអាយុ24ឆ្នាំភេទប្រុសបានជិះម៉ូតូ Honda Dream Free Form 8ពណ៌ខ្មៅផ្លាកលេខ 1AA 5454ដុបបងហ្វ្រេចាទៅជាកម្មការនីកាត់ដេហ្នឹងដែលគាត់ដុបបងហ្វ្រេទៅទិញម្ហូបចាថាមុនពេលដែលកើតហេតុបងប្រុសហ្នឹងបានយកបងហ្វ្រេទៅទិញម្ហូបនៅជិតនឹងកន្លែងកាត់ហេតុនោះហើយគណៈដែលដល់ចាបងហ្វ្រេដើរទៅរកទិញចំណែកបងប្រុសនៅអង្គុយលើម៉ូតូរងចាំហើយបងហ្វ្រេស្រាប់តែមានចាអង្គុយលើម៉ូតូរងចាំបងហ្វ្រេក៏ស្រាប់តែមានជនសង្ស័យ2នាក់ដើរមកដល់បាននាំគ្នាព្រួតវាជនរងគ្រោះចាធ្វើឲ្យជនរងគ្រោះភ័យពេកបានរត់ចោលម៉ូតូហើយត្រូវបានជនសង្ស័យផ្លាត់យកម៉ូតូជិះគេចខ្លួនទាំងម៉ូតូនោះបែកកង់ក្រោយរត់គេចខ្លួនដោយយកម៉ូតូទៅលាក់ទុកនៅខាងក្រោយផ្ទះនៅក្បែរនឹងកន្លែងកាត់ហេតុទៅសមត្ថកិច្ចស្រាវជ្រាវតាមខុតបានជនសង្ស័យម្នាក់ដែលទើបនឹងចេញពីពន្ធនាគារបាន6ខែមានឈ្មោះឈូកសុខាហៅគ្រួចអាយុ27ឆ្នាំស្នាក់នៅភូមិហ្វាទឹកថ្លាសង្កាត់ទឹកថ្លារត់ជាមួយនឹងម៉ូតូដែលប្លន់បានចំណែកបពុកម្នាក់ទៀតគេចខ្លួនបាត់ស្រមោលចាបច្ចុប្បន្នជនសង្ស័យនៅវត្ថុតាងត្រូវសមត្ថកិច្ចយកទៅហ្វាក់ហ្វូននៅប៉ុស្តិ៍ទឹកថ្លាដើម្បីកសាងសំណុំរឿងបញ្ជូនទៅខណ្ឌហ្វែនហ្វុងចាហើយអត់កែមើលបានចេញពីពន្ធនាគារហើយអត់កែខ្លួនឥឡូវចូលទៅវិញទៀតចាមានដៃមានជើងមានគេហៅថាបើហ្វិនជាគ្មានសមត្ថភាពក៏មានកម្លាំងបាយគេហៅមនុស្សប្រុសចាពលកម្មកម្លាំងពលកម្មហ្នឹងក្នុងការប្រកបរបរអាជីវកម្មអីទូចតាចអីចឹងដែរទៅព្រោះថាពេលខ្លះទៅបើបន្ទោសថាគាត់គ្មានសមត្ថភាពមែនពេលខ្លះក៏រៀនមិនបានជ្រៅជ្រះចាគ្មានចំណេះជំនាញអញ្ចឹងគាត់មានកម្លាំងពលកម្មហ្នឹងគាត់ទៅបម្រើទៅជៀសវាងអារឿងថាលួចប្លន់វាអត់អនាគតចាបាទពេលខ្លះចាស់គាត់និយាយតែចេះអ្នកដែលទៅចូលនៅក្នុងពន្ធនាគារធ្លាប់ទៅហ្នឹងដូចព្រីវាកាន់មកអាព្រីពន្ធនាគារវាកាន់ហើយចេញទៅវិញគឺថាចង់ឲ្យចូលទៅវិញទៀតអញ្ចឹងពេលខ្លះវាចង់
chẳng sau tự sau ấy tranh mà xa vì xa mới có mọi pri về càn bên vì mến mau về rương trong mau về rương bọc cô nó cứ tha treo cha bọc cô nó cứ trong tại bàn là vậy pliêm bọc cô nó tha mình prom cài khuôn mình prom ấy chẳng chơi đá mà nè hồi bọc cô nó score cả lọc cả liệt o hói của thọp cho bọt bị rót ở sợi lại mà đấy nè bà anh nắng bao nhiêu mình kết âm pi cây từ dưới sực đây thay thâu bao nhiêu từ thay một cứ ọt lại mà nó đăng ở liền rồi chẳng bọn ơi bọn cruôi bà mọi chặt cháy cho năng về rương prom một toan này thôi ở passport đó là cột bao nhiêu đây nè năng cái hai thà lúi đòi miss than đồng con tốt đại sa ta cà prao ở phường Hưng Xá tuột bây chỉ cà prao ở phường Hưng Xá lúc không đông pe lúi cả đói môn pe lúi cả đói cày pe lúi cả đói anh này nick không pe lúi á vô mà tôi nó cái vay á mà nhảy vay bố bụp nó prang xà bà môn pe miền đây tham mình toàn từ lúi chứ nó quay mà đại phố hay ban rút đi vô bò ôi cày pe máu vô mà tôi ban hỏi biệt toàn Hưng Xá vô mà tôi hỏi mà cha cái đinh tạm toạt mà chương đại là cái bát anh nắng Hưng Xá này anh nắng cứ tha pon từ này cái việc 7 năm tới đọc năm á 757 mitra trong cùng một toán nó anh lấy thêm chun rương và to ti tới cho bẹ pon đừng bánh hắn nắng cứ tha dương tục mà lại chun rương cái tha niri karaoke mà tranh mua cái lại nha niri karaoke này cùng mà thế này lui tu rồi sáp rồi bom mật phe ruồi có lui rốt cây luôn bạn tử mới rương như vậy mà đằng tu sáp mà ấy chun cá pram rồi tới lui chứ ban niri rút straw mà nè từ bạn bom ôn noa một đạn bịa đăng ở sân mặt cách chui sao chiêu rột sệt tray đại ban lui vô tu rồi sáp nâng lùi rồi bỏ niềng chú sạch một cái này bà rồi bỏ niềng cà pi màu đập bực ngày thì đập ram khai tổ la nơi chấm nói theo chui phum tập bèn chu sừng cắt từ kha khăn sàn sọc bà sệt tray song say miền mua hai tha tây đọt lìa chắc bạn nhầm chưa bà án miền mua tây bà miền mua tây này ở dưới một phi pram chấm một cái bó bà ra ca nghe nơi karaoke mà cả lành bà sẵn nơi bẩn tục chui phum tập bèn chu sừng cắt từ kha khăn sàn sọc hay sẽ trai rong kêu với mua xuân văn ni ở dưới một phi năm này ổn 7 năm bẩm ra ca nghiên nơi karaoke chừng mùi kia sẵn nơi phum tập bèn chu sừng cắt từ kha khăn sàn sọc hay tạm sầm đây sẽ trai rong kêu bàn prap sầm mặt cái thá niếng bàn score sẽ trai song sai khẳng lứa nơi cả lại thui ca chừng mùi kia hồi cày máu sẽ trai song sai khẳng lứa nú bàn một sẵn nơi bẩn tục rồi được tia chừng mùi quát rồi hốt đọt ngày cả hát khẳng lứa nâng sẽ trai song sai bán thui sẽ cả một hiếp lúa dốc tu rồi sạp đáy rồi bỏ niếng ọ 7 krương wow sót tay xử lý tụm nước tích trong tình ảo từ đi tụm nước mà iPhone 5e chứ iPhone 5e men iPhone sai pram ấy iPhone 5e nâng mà iPhone 4e mua tiền nâng lôi chấm luôn pram rồi $1 rút có rút cái luôn nè 4e nó bây giờ cho làm iPhone sai pram lúc thấy có cho làm này phổi cho phê đài á rồi từ e nâng phải điện lịch pram chứ ngờ quá nhà má nó tranh thế mày bà sẽ tây rong kêu bàn prap tiệt tha cày pi sẽ tây kháng lư lui hai bàn cây luôn thôi ai rụt niêng đừng bom vào nó đau xoay rộp nó chỉ trai thằng ngay mình khơi sầm mau sót tầm mòn anh na cái áo dương khơi và hai cô sầm rét mà đã bị đằng nơi sầm mặt cái từ nơi vì lia máu bay nâng sam sập này ti rồi xíu thằng ngay thì đập bằng bay tổ la cả lòng tới nâng hay mà ta cách luôn từ tua bị và đăng bị ấy tới luôn nâng chặt cháy thì tam ca khu và to tiết nó rộp một sừng nhà anh sẽ rút băng nó sẽ kia chôn sòng sai vậy này đi chôn sòng sai bà chỉ chôn sòng sai với neri đã công càng nghi dương thọt mọc đất hay khơi sát khơi sẽ cam phiệp ruột vượt nó chỉ chôn rong cu tê tôi chỉ làm là hết nắng đi mẹ tới 100 toàn bàn phải không nè bòn bầu nó nè bằng một cái bơ ôi nè sai top sai đầm bây giờ chui rộp nè là vô bao nhiêu cái miền Thái tha văn á rồi phải nhóm khơi như đó con là lấy cho tôi mà riêng tiết cha cứ cả này phải bằng phá bao rồi chôn bọc tùm lúc rồi bom té nơi rồi vùng mố prennery cha bảo vay chấm na mà nè bao rồi chôn tăng chít phải bằng chục chôm hai mặt đo rồi vùng mố prennery bạn bao trăng tự bọc tùm lúc rồi bom té cha đây lố nơi chọn nơi rồi vùng mố bạc môi pro lo cha rồi chôn rô cho từក្នុងđây lố chia rồi vùng mố prennery chọn nơi rồi vùng mố prennery một vò prá phum ổn đông muối phần cà prá khăn cho bà mới cà pi về liền mọc đập muối pha phần miền tây dùm ngay thì đập from 4 đô laประพบปรมีนปีกลางกัดให้ดังทำมนไปดักกัดให้เราจนมังก็มาเล็ดฟิบนรอยจัดปอฟก็แปะฝละเลยพนมเป็นปีอัน
5បើកបោដោយបរិះវ័យចំណាស់ម្នាក់ជាជនជាតិចិនធ្វើដំណើរពីត្បូងទៅជើងតាមផ្លូវលេខ369ក្នុងស្ថានភាពនឹងស្រវឹងហើយមកដល់ចំណុចខាងលើត្រូវបត់ស្ដាំតែអ្នកបើកបោស្រវឹងខ្លាំងពេកមិនបានបត់ស្ដាំនោះទេបានបើកទៅត្រង់ឆ្ពោះទៅរវងមូលប្រាណរាយទៅបុកនៅរបងផ្ទះអ្នកដែលមានទ្រព្យសម្បត្តិធូរធារម្នាក់បើអស់មួយប្រឡោះប្រវែង2ម៉ែត្រកន្លះរត់យន្តចូលទៅក្នុងដីឡូបណ្ដាលឲ្យរថយន្តខ្ទេចមួយកំណត់ខាងមុខនិងបែកកង់រថយន្តទាំង3ចំណែកអ្នកបើកបរវិញគឺរយៈចិញ្ចាបន្តិចហើយក្រោយពេលដែលកាត់ហេតុអ្នកទាំងពីរជជែកតឹងសរសៃកដាក់គ្នាមួយសន្ទុះទៅសម្រាប់សម្រួលគ្នាបញ្ចប់រឿងដោយខាងរថយន្តជាអ្នកជួសជុលសងថ្លៃបាក់របងឡើងវិញទាំងអស់ចាហ្នឹងគាត់សងណាសងរួចហ្នឹងមិនអីទេបើគាត់សងរួចវាបញ្ហាចោតទេមិនមានករណីអីផ្សេងទេប៉ុន្តែបើសិនជាសមត្ថកិច្ចហៅអ្នកបើកបរហ្នឹងទៅកាន់ការិយាល័យរបស់ខ្លួនគេនៅតែមានសិទ្ធិដដែលហេតុអីបានជាគេមានសិទ្ធិដោយសារតែគេសំអាងទៅលើជាតិអាល់កុលនៅក្នុងខ្លួនរបស់យើងកាលណាលើសពីការកំណត់របស់ច្បាប់គឺគេមានសិទ្ធិចាត់ចែងទៅតាមច្បាប់លុះត្រាតែយើងគឺថាមិនដល់កម្រិត 0.40 ឬ 0.80 នៅក្នុងច្បាប់ចរាចរណ៍ទេនៅវាអញ្ចឹងណាតិចតែខ្ញុំសងគេឲ្យមិនកូនកោបាលយករថយន្តខ្ញុំទៅប៉ុស្តិ៍ទៀតមិនក៏យកខ្ញុំទៅប៉ុស្តិ៍ទៀតអាហ្នឹងគឺថាអាហ្នឹងយើងមិនកាន់ជើងកោបាលទេអាកន្លែងណាគេធ្វើត្រូវយើងថាត្រូវអាកន្លែងណាគេធ្វើខុសយើងថាទៅតាមការលើកឡើងរបស់បងប្អូនជាប្រវត្តិដែលផ្ដល់ឲ្យយើងមកបាទហ្នឹងដើម្បីកែលម្អទាំងអស់គ្នាពីព្រោះពេលខ្លះបុគ្គលតូចតាចតិចតួចធ្វើឲ្យខូចដល់ស្ថាប័នមួយដល់អ្នកដឹកនាំដែលកំពុងតែទទួលខុសត្រូវលើភារកិច្ចហ្នឹងហើយពេលខ្លះលោកក៏បានឆក់ល្វែងមិនបានដឹងរួចដល់បងប្អូនប្រជាពលរដ្ឋប្រាប់មកខាងសារព័ត៌មានរួចយើងផ្សព្វផ្សាយក្នុងន័យកែលម្អទៅគឺថាបានដល់ដឹងដល់គាត់ហ្នឹងហើយហើយលោកហ្វកាមួយពិចារណាបន្តិចចាណាបុកធ្លុះរបងហ្នឹងចូលទៅក្នុងផ្ទះគេទេឲ្យឡានខ្ទេចទាំងអស់ហ្មងណាចាប្រហែលអត់គ្រោះថ្នាក់ដល់អ្នកដែលបើកបោប៉ះអញ្ចាំបន្តិចទេហ្នឹងអាមុនយើងគ្រាន់តែបុកទៅក្បាលនេះបាក់ក្បាលនេះអស់4កង់មិនបាក់ជើងចានេះដោយសារឡានខ្ពស់អូអញ្ចឹងខ្ញុំរៀងអត់មានជាអាទៀបអាឆ្លាមអីទេតែគាត់មិនជាអាពួកអាកង់10ហ្មងនេះបុកទៅវាមិនអីយើងនៅលើផុតអូនេះបើមិនជាមានមនុស្សនៅក្បែរលបងហ្នឹងឬក៏ជាផ្ទះប្រជាពលរដ្ឋពងតែសម្រាប់ធ្លុះតែប៉ុណ្ណេះនៅហ្មងពងសម្រាប់អីប៉ុន្តែលបងគាត់របងគាត់មានដីឡូធំភូមិគ្រឹះតែហ្មងចាអូចង់ប៉ិនវត្តលង្កាទេផ្ទះគាត់ហ្នឹងបាទនៅអរគុណឥឡូវដាក់រឿងទៀតរឿងហ្នឹងគឺថាពាក់ព័ន្ធរឿងបត់ល្មើសវិញម្ដងរឿងរវល់ទៅបនកឋិនរួចទុកផ្ទះចោលអត់មាននៅមើលផ្ទះចោលទៅឆ្កឹះសោលួចយកទ្រព្យសម្បត្តិអស់មួយចំនួនបាទសេចក្តីរាយការណ៍ពីភ្នាក់ងារបានប្រាប់ថាម្ចាស់បន្ទប់ជួលរវល់ទៅបនកឋិនបាទចាក់សោបន្ទប់ជួលត្រូវអ្នករឹសអេតចាយអូបងអូនរឹសអេតចាយនៅឆ្កឹះសោចូលទៅក្នុងបន្ទប់នោះលួចបានអំភ្លីណាត្រូវបានអ្នកចិត្តខាងប្រទះឃើញក៏ឡោមព័ទ្ធចាប់បានណាហើយក៏ណាវាតបទ្រោមខ្លួនមកប្រាវទៅទៀតរួចហើយក៏បានបកគលទៅឲ្យសមត្ថកិច្ចទៅចុំក្បិតនេះយ៉ាងម៉េចក្បិតផ្កាក្បិតទូលវិសអីនេះឧបករណ៍ឆ្កឹះណាហ្នឹងហើយបាទរួចរឿងនេះកើតឡើងនៅម៉ោង 2:30 នាទីរំលងអាត្រៀតអូយប់ក្តារអាត្រៀតហ្នឹងបាទថ្ងៃទី19 ខែតុលាផ្លូវបេតុងក្រមទី8ភូមិតាពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខជនសង្ស័យនោះឈ្មោះសេងភ័ក្រភេទប្រុសអាយុ22ឆ្នាំមុខរបរគ្នានេះគឺថាអ្នកដែលដើររើអេតចាយទេស្នាក់នៅម្ដុំកន្លែងចាក់សម្រាមស្ទឹងមានជ័យអូកន្លែងកន្លែងបងប្អូនដែលខ្វះលទ្ធភាពណាមានស្រុកកំណើតនៅភូមិធាយឃុំធាយស្រុកព្រះស្ដេចខេត្តព្រៃវែងបាទហើយនៅជួបដែលហេតុការណ៍នេះវាកើតឡើងនឹងម្ចាស់ផ្ទះជួលបន្ទប់ជួលនេះគ្នាបានណាទៅបនកឋិនគេហើយនៅស្រុកកំណើតឯនោះហើយក៏បានចាក់សោបន្ទប់ជួលបន្ទប់លេខ7ទៅទៀតរួចលុះដល់ម៉ោងកើតហេតុខាងលើនេះជនសង្ស័យបានអូសរទេះឬអេតចាយប្រទះឃើញក៏បានឆ្កឹះសោហើយចូលទៅឬកកាយរបស់របរក្នុងបន្ទប់យកបានអាំភ្លីមួយគ្រឿងបាទយកអាំភ្លីមួយគ្រឿងរួចក៏ដើរចេញមកក៏ទៅអ្នកជិតខាងប្រទះឃើញនាំគ្នាពាត់ចាប់បដ ாய் រួចថែមមួយដៃមួយជើងរហូតដល់ទ្រោមខ្លួនទៅទៀតទៅបកគលឲ្យសមត្ថកិច្ចជាក្រោយហើយជនសង្ស័យទៅសមត្ថកិច្ចឃាត់ខ្លួនរួចក៏បញ្ជូនទៅកាន់ការិយាល័យរួមទាំងវត្ថុតាងផ្សេងមានកាបិតផ្គាក់មួយណាទុលវិសមួយនិងពិលមួយបាទយកទៅសាកសួរនៅប៉ុស្តិ៍ទឹកថ្លាដើម្បីកសាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខអាហ្នឹងគេហៅថាស្អីគេអាហ្នឹងអញ្ចេះទេខ្ញុំមិនមានន័យថាហេក៏រឿងប៉ុណ្ណឹងយកមកនិយាយដែរណាបើចង់ពេលខ្លះចង់បង្ហាញព័ត៌មានដែរចង់បង្ហាញអំពីអង្គើហ្នឹងវាខុសច្បាប់ដែរទី1
ចាប់បានហើយដោយសារតែកំហឹងរបស់បងប្អូនក៏ដាក់ម្ដាយមួយជើងអញ្ចឹងទៅអញ្ចឹងថ្ងៃក្រោយយើងនាំនេះកាត់បន្ថយកុំឲ្យមានច្រើនពេកអារឿងដាក់ម្ដាយមួយជើងហ្នឹងពីព្រោះយើងវាប្រឈមមុខច្បាប់វិញណាព្រោះមានតែតុលាការទេដែលជាអ្នកកាត់សេចក្តីអញ្ចឹងបើសិនជាយើងនាំគ្នាទៅវាយទៅទាត់ទៅធាក់ឬក៏ទៅសម្លាប់គេយើងទៅជាតុលាការបាត់ហើយអូអញ្ចឹងបង្កើតតុលាការមកធ្វើអីណាប៉ុន្តែមិនមែនជាតុលាការទេយើងបែរទៅជាជនល្មើសវិញណាអាហ្នឹងដោយសារកំហឹងយើងបែរទៅជាជនល្មើសវិញកុំឲ្យយើងជាជនរងគ្រោះខ្លាចទៅជាជនល្មើសបាទរឿងមួយទៀតដែលខ្ញុំចង់បញ្ជាក់ហ្នឹងគឺថាការគាស់ទម្លុះទម្លាយបន្ទប់សោទ្វារសោបង្អួចដើម្បីចូលទៅយកទ្រព្យសម្បត្តិរបស់អ្នកដទៃគឺជាករណីលួចដោយហិង្សាដែរអាហ្នឹងគេចាត់ទុកថាលួចដោយហិង្សាដែរអាមាត្រា357មិញពី10ទៅពី3ឆ្នាំទៅ10ឆ្នាំណាអាហ្នឹងគេចាត់ទុកថាលួចដោយហិង្សាការកោះទម្លុះទម្លាយអាហ្នឹងធ្វើម៉េចឲ្យច្បាប់សរសេរអញ្ចឹងខ្ញុំក៏ប្រាប់ដែរហើយឲ្យបងប្អូនដទៃទៀតដែលបំរុងធ្វើសកម្មភាពអីចឹងទៅកុំអីណាកុំអីយើងចាប់បានអញ្ចឹងណាយើងមកតាក់មកថាំងទៅពូយើងពួយប្រជិននៅវងកំសត់ប៉ុន្តែវាមិនស្លាប់ហើយថ្ងៃណាមួយអំពើល្អរបស់យើងហ្នឹងវានឹងហុចផលជីវិតជំនាញមកឲ្យយើងវិញណាហ្នឹងអត់តែមានការតស៊ូព្យាយាមភាគច្រើនចាបងដែលគាត់មានធនធានទ្រព្យសម្បត្តិនិងថ្នាក់ដឹកនាំមួយចំនួនធំគាត់ហ្វឹកហ្វឹងតែជាអ្នកប្រវត្តិអ្នកតស៊ូឲ្យតម្រាំតែថាបានមកដល់ប្រប៉ុណ្្នឹងគឺចាលោកម្នាក់គាត់គឺខំប្រឹងប្រែងខ្លាំងមែនតែនហ្មងមិនមែនថាចេះតែប្រើជីវិតតាមព្រំលិខិតឲ្យលោកសុខៈនិយាយចឹងណាអាងអីព្រំលិខិតបើហ្វិនជាអត់មានការតស៊ូព្រំលិខិតឯណានឹងធ្វើឲ្យយើងនេះបានព្រំលិខិតនោះ stress រាល់ថ្ងៃមួយយូរទៅ steam នេះព្រំលិខិតហ្នឹងគេប្តឹងគេបន្ទោសគេស្អីតែរហូតអញ្ចឹងអរគុណហើយតទៀតអញ្ចឹងចាឥឡូវយើងចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍គឺជិះម៉ូតូតាក់ដៃចង្កូតគ្នាដួលបោកនឹងរបងស្លាប់បារម្ភម្នាក់ជិះម៉ូតូទៅដឹកប្រពន្ធចេញពីធ្វើការទៅតាក់ដៃចង្កូតជាមួយម៉ូតូមួយគ្រឿងទៀតអស់ជាង10ម៉ែត្របោកនឹងរបងដីឡូបាក់កស្លាប់កាលពីវេលាម៉ោង 5:45 នាទីល្ងាចថ្ងៃទី 17 តុលាតាមផ្លូវបេតុងមាត់ទន្លេក្រុម2ភូមិខ្ទរសង្កាត់ព្រែកលៀបខណ្ឌព្រែកលៀបជនរងគ្រោះមានឈ្មោះប៉ែនសវណ្ណកាសារស្មីហៅឥណ្ឌាចាភេប្រុសអាយុ24ឆ្នាំមករបស់រថម៉ូតូដប់ស្នាក់នៅភូមិបាក់ខៃសង្កាត់ព្រែកលៀបស្រុកកំណើតគឺនៅខាងខណ្ឌហ្វែនហ្វុកហើយប្រពន្ធឈ្មោះម៉ាចិន្តាអាយុ23ឆ្នាំកម្មការនីកាដេស្នាក់នៅជាមួយគ្នាកូនចាមានកូនប្រុសម្នាក់ឈ្មោះរស្មីមេងហុងចាអាយុគឺ2ឆ្នាំប្រពន្ធព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលដែលកើតហេតុជនរងគ្រោះជិះម៉ូតូ Smart Revo ពណ៌ខៀវបើកបរពីជើងទៅត្បូងគោលបំណងគឺទៅទទួលប្រពន្ធចេញពីធ្វើការចាប៉ុន្តែមិនទាន់ទៅដល់ផងនៅហ្វាប្រមាណ300ម៉ែត្រទៀតតែប៉ុណ្ណោះស្រាប់តែម៉ូតូមួយគ្រឿងទៀតម៉ាក Honda Dream ពណ៌ខ្មៅដែលបើកបរពីត្បូងទៅជើងមកដល់ចំណុចខាងលើម៉ូតូ2គ្រឿងជិះលឿនដូចគ្នាទៀតបានតាក់ដៃចង្កូតគ្នាដួលចាធ្វើឲ្យម៉ូតូជនរងគ្រោះអស់ជាង10ម៉ែត្រផ្លោងទៅបោកនៅរបងដីឡូបណ្ដាលឲ្យបោកបាក់កស្លាប់ចាចំណែកម៉ូតូមួយគ្រឿងទៀតររប៊ូហ្វ្រាល់ហើយហ្វាប់ដឹកតាមរមាក់ម៉ូតូយកទៅរក្សាទុកនៅវត្តបាក់ខៃរងចាំសាច់ញាតិមកទទួលធ្វើបន់តាមប្រពៃណីចំណែកម៉ូតូជនរងគ្រោះសមត្ថកិច្ចយកទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចាអរគុណឥឡូវយើងគិតថាប៉ុណ្ណឹងសិននេះសម្រាប់សិនចាំមកវគ្គទៀតបញ្ចប់នៅមានព័ត៌មានជាច្រើនទៀតដែលយើងខ្ញុំនឹងជម្រាបជូនអស់លោកអ្នកនៅពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មកផ្លេតសិនបាទ